ទស្សនកិច្ចជាទីមេត្រីរហូតមកដល់ម៉ោង10នៅព្រឹកនេះអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិប្រមាណជាជាង600ទៅ700អ្នកកំពុងតែប្រមូលផ្តុំនៅមុខស្នាការកណ្ដាលគណៈបក្សសង្គ្រោះជាតិដើម្បីត្រៀមទៀនទីឲ្យដោះលែងមន្ត្រីសង្គមស៊ីវិលមន្ត្រីកោជបនិងអ្នកនយោបាយដែលកំពុងជាប់ឃុំនិងបញ្ឈប់ការយាយីទៅលើតំណែងរាជមានអភ័យឯកសិទ្ធិរបស់គណៈបក្សប្រឆាំងបើតាមតំណែងរាជគណៈបក្សសង្គ្រោះជាតិគឺលោកអេងឆៃអៀងប្រកាសថាគម្រោងនៃការដង្ហែញាតិទៅកាន់ព្រះបរមរាជវាំងនេះនឹងចាប់ផ្ដើមនៅម៉ោង2រសៀលនេះគួរបញ្ជាក់ថាគម្រោងដង្ហែញាតិនឹងទៀនទីនេះកាត់ឡើងគណៈស្ថានភាពនយោបាយនៅកម្ពុជាត្រូវបានគេមើលឃើញថាកំពុងឡើងកម្ដៅកាន់តែខ្លាំងបន្ទាប់ពីមានការប៉ុនប៉ងចាប់ខ្លួនប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិគឺលោកកឹមសុខាហើយសមាជិកគណៈបក្សប្រឆាំងជាច្រើនរូបមន្ត្រីសង្គមស៊ីវិលចំនួន4រូបនិងមន្ត្រីកោជបមួយរូបត្រូវបានអាជ្ញាធរចាប់ឃុំខ្លួនជាបន្តបន្ទាប់នេះខ្ញុំកាន់វិជ្ជការរាយការណ៍ពីស្នាក់ការកណ្ដាលគណៈបក្សសង្គ្រោះជាតិ